លីមតណ្ណិតឬថាសបាចិត្តរីករាយណានៅពេលដែលឃើញប្រសងឯកុនចាស់អ្នករៀនបានហើយទៅរៀនទៅណាបានហើយទៅរៀនហ្នឹងហើយបានរីករាយព្រះថ្លាគុណមកទៅមកមុនមកបងហ្នឹងហើយតបតបហ្នឹងហើយជាស្នោព្រះមកទៅបងតបហ្នឹងហើយមានសារទៅគុណថ្លាមកមកបងមកមកបាទជួយទៅពេទ្យគេផងបាទទៅកងបងចូលខាងដំបូងនេះមកតាមខាងដំបូងនេះមកអ្នកបោតតាមវិជ្ជាវិកោអរហតោតាមមាតាមគុណធាតាមអ្នកមកថាសាធិយាវិកោអរហតោតាមអាសំពនអាសនៈមោនៈតាមយេយៈតោអរហតោតម្មៈតំពនជាតាចាប់ផលជាតិមានមួយយ៉ាងត្រូវបានចាត់នៅចំណាត់អវ័យណាមួយ